ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនូវជោគជាតារាសីប្រចាំថ្ងៃសៅរ៍ថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលា you know សូមអញ្ជើញរីករាយសន្តានជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អរលោកអ្នកដែលកើតឆ្នាំជូតកណ្ដុលមាសអូប្រាចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានស្ដុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលៀបសំណាងគឺលេខ32និងលេខ78សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់ចេញភ្លាមៗទំនេរទីឆត់បំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំជូននៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងតែហូចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូររាសីងើបឡើងខ្ពស់ដូចនេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចសម្រេចផលល្អចូលមកបានក្រនបំពេញបំពងផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបសេចក្តីសម្រេចជានិច្ចសម្រាប់អរលោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលៀបសំណាងគឺលេខ21និងលេខ54សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេរទីឆត់បំផុតនឹងមានសំណាងល្អប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះយីអូនរបស់អរលោកអ្នកមិនគប់ប្រសាទេចូលមានការប្រយ័ត្នប្រយែងអារម្មណ៍មុំម៉ៅក្តៅក្រហាយមិនដឹងមុខក្រោយនាំឲ្យកើតរឿងតូចខ្លាយជារឿងធំណាមួយគេចោមរោមស្អប់បង្កជាអតិពលអាក្រក់រោគនឹកស្មានមិនដល់ក្រៅពីនេះបើមានការប្រកបកិច្ចការងារលោកអ្នកអាចជួបរឿងរ៉ាវចំនួនកាត់ឡើងដូច្នោះក៏បីមានការប្រុងប្រយ័ត្នប្រយែងបើមិនដូច្នោះទេចូលធ្វើគោធ្វើថ្លង់ខ្លះទៅប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរទីជិតឆ្ងាយលៀបតូចធំច្រើនបាល់ហួសឬក៏ហោះរំលងពេលនេះអាចឆោងចាប់បានខ្លះៗវិញហើយរីឯសេចក្តីស្នេហាប្រុសស្រីមានការច្រណែននិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនសម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ស្វាយលេខនាំលៀបសំណាងគឺលេខ59និងលេខ69សូមខមមិនលេខ222យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមៗទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខយឺនហើយជាពិសេសមានបញ្ហាប្រទឹងប្រទើសជាមួយអ្នកដទៃថែមទៀតចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកត្រូវតែចេះសន្សំទ្រព្យល្អល្អឡើងទៅកុំខំប្រមូលតែទ្រព្យធំព្រោះថ្ងៃនេះសម្បូរតែទ្រព្យល្អល្អប៉ុណ្ណោះសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយកុំកបីសាប់កុំលបែងស្រីស្រាព្រោះនាំភាពទុកសោកមកវិញតែប៉ុណ្ណោះរីឯបញ្ហាគូគ្រងប្តីប្រពន្ធឬគូស្នេហ៍កំលោះក្រមុំមានដំណើរការថយក្រោយនិងប្រឆាំងគ្នាច្រើនសម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដែលជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង9យប់ព
ពណ៌នំលៀបសំណាងគឺពណ៌ប្រផេះនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ22និងលេខ43សូមខមមិនលេខ888យកលៀបសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមៗទំនីទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនទៅមុខច្រើនផ្នែកក្នុងនេះមិនថារឿងការងារប្រកាសឬរឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងការរកប្រាក់កម្រៃទៀតសោតក៏ក្រនបើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាស្នេហាកំឡោះក្រមុំឬម៉ែម៉ាយពោះម៉ែក្ដីជួបរឿងការយល់នឹងភាពប្រជាប្រច័ណ្ឌកំពុងចូលលោកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅប្រសើរសម្រាប់អលងអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការទូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបម្រុងសពគ្រប់បែបយ៉ាងម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ46និងលេខ98សូមខមមិនលេខ168យកលៀបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនីទីឆោតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែមានការរីកលូតលាស់និងមានចោកមានជ័យគួរសមសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទាំងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីធ្វើចិត្តឲ្យទូលាយទៅគ្មានរឿងរ៉ាវចម្រូងចម្រាសកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្តំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានការជឿលឿនទៅមុខនិងបានលំល្អចំពោះគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំអាសាញ់ពស់ទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សជាច្រើននំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ខ្មៅលេខនំលៀបសំណាងគឺលេខ56និងលេខ89សូមខមមិនលេខ777យកលៀបសម្បត្តិអភិជននៅលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនីទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំអាសាញ់នៅថ្ងៃនេះទាំងស្ត្រីនិងបុរសបើចង់ធ្វើអ្វីក៏ដោយតែងតែជួបលើកំណត់ផ្លូវតានតឹងដោយមានសភាពពិបាករុករលទៅមុខព្រោះជួបតែភាពប្រទាំងប្រទើសហើយមនុស្សនៅជុំវិញខ្លួនចាំតែឆ្នាំនេះនឹងមើលបំណាំបង្ករឿងហេតុសម្រាប់ការរស់នៅរបស់អស់លោកអ្នកជួបបញ្ហាច្រើនលើបញ្ហាប្រកាសដូច្នោះចូលប្រយ័ត្នប្រយែងការកើតមានចំនួនវិវាទណាមួយព្រោះតែបញ្ហានេះសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរផលកម្រៃក្នុងការរកផលចំណូលគឺពិបាករកណាស់ហើយការជួញដូរទីជិតឆ្ងាយទៀតសោតមានតែភាពរកម្មរកុសមិនស្ទើរដែរទេរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់សម្រាប់អរលងអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ38និងលេខ56សូមខមមិនលេខ666យកលៀបសម្បត្តិទេវតាទ្របមានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមៗទំនីទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមី
នៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬបណ្ដាក់ទុនរកស៊ីក្នុងរឿងអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគួរជាទីកប់ចិត្តបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលក្រនរស់រវើគួរសមហើយបើចង់ចោះចាររឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចជានិច្ចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការរីកចម្រើនលូតលាស់ទៅមុខនិងបើចង់សំភគមគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំមេពុពៃមេមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាចជាសិទ្ធិគេហបតីឬក៏អ្នកមានចន្ទខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌ស្វាយនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ69និង89សូមខមមិនលេខ789យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលុយរយលានសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមេនៅថ្ងៃនេះលោកអ្នកទទួលបាននៅភាពកក់ក្តៅខ្លះត្រជាក់ខ្លះហើយការបំពេញការងារអ្វីមិនសូវជារលូនល្អប៉ុន្មានទេព្រោះមានបញ្ហារកម្មចិត្តខ្លះខ្លះយាយីសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បោះទុនតូចធំឬក៏ចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវតែចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេនឹងអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាជាមិនខានរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិវាទណាស់ក៏បីមានការប្រងប្រយ័ត្នប្រយែងបន្តិចទៅប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាໄວបានសម្រេចហើយអនាគតខ្លាយជាអ្នកមានស្នុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនំលៀបសំណាងគឺលេខ42និងលេខ68សូមខមមិនលេខ777យកលៀបសម្បត្តិមហាសំពើលួងមានបារមីស័ក្តិសិទ្ធិណាស់សេចចេញភ្លាមៗទំនាយទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំវោកនៅថ្ងៃនេះបើទូបីធ្វើអ្វីក៏ដោយចូលប្រយ័ត្នប្រយែងទទួលរងការខូចខាតអ្វីមួយរោគនឹកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬក៏ធ្វើអ្វីមួយងាយនឹងភ្លៀងផ្លាត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងទើបអាចជៀសផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានដំណើរការថយក្រោយចូលប្រយ័ត្នប្រយែងជំនួសវិវាទឈានដល់ការបែកបាក់សម្រាប់អឡងអ្នកដែលកើតឆ្នាំរកាមនមាសមនប្រាក់នំលៀបអប្រាជ្ញចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាໄວបានសម្រេចហើយអនាគតខ្លាយជាសិទ្ធិគេហបតីឬអភិជនជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ44និងលេខ56សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះយូនបានងើបឡើងខ្ពស់ដូចនេះជាឱកាសល្អច្រើនសម្រាប់អស់លោកអ្នកពង្រីកការងារអ្វីមួយពីព្រោះថាតែងតែហត់ផលល្អៗចូលមកច្រើនជាងអាក្រក់ចំពោះអ្នកប្រកបការងាររាជការឬក៏ធ្វើការក្រុមហ៊ុនឯកជនបើទោះបីការងារមកមេញឹកក៏ដោយតែក៏មានសំណាងល្អមកវិញគឺធ្វើច្រើនតែងតែហត់ផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបមានច្រើនគួសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នប្រយែងគ្រោះថ្នាក់ចាញ់បោកគេក៏មានខ្ពស់ផងដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំលោកអ្នកមិនគួរក៏បីលងលក់តែក្នុងរឿងស្នេហាខុសប្រក្រតីដែលនាំឲ្យអនាគតមិនប្រសើរ
សម្រាប់បោលោកអ្នកដែលកើតឆ្នាំចោសំណក់នំលៀបអូប្រាចិញ្ចឹមមានសំណាងឆ្នាំអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសិទ្ធិគេហបតីឬក៏អ្នកមានជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ប្រផេះលេខនំលៀបសំណាងគឺលេខ14និងលេខ38សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីសាសេតណាសេចេញភ្លាមៗទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំចរនៅថ្ងៃនេះលោកអ្នកប្រកបកិច្ចការងារអ្វីក៏អាចសម្រុកពេញទីបានហើយនិងបើទោះបីធ្វើអ្វីតែងតែហើយផលមកវិញត្រង់ជាទីក៏ប្រសើរសម្រាប់ពេលវេលាល្អក្នុងការធ្វើអ្វីមួយគឺម៉ោង 1:00 នាទីទៅដល់ម៉ោង 2:59 នាទីរសៀលហើយបើប្រកបកិច្ចការងារអ្វីតែងតែហើយផលមកវិញជានិច្ចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកបើចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរទីកន្លែងលក់ដូរជាឱកាសល្អប្រពៃណាព្រោះថាផលជាផ្លែផ្កាឆ្លើយតបក្រនកបប្រសើរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំឬម៉ែម៉ាយពោះម៉ាយក្តីបើមានរៀបអាពាហ៍ពិពាហ៍ឬចូលស្តីដណ្ដឹងតែងតែសម្រេចដូចកបបំណងសម្រាប់អរលោកអ្នកដែលកើតឆ្នាំកុលជ្រូកនំលៀបនំជីនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8ល្ងាចពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ69និងលេខ89សូមខមមិនលេខ567យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុលនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីត្រូវធ្វើដោយសន្សឹមសន្សឹមកុំបំបោលនោះផលល្អៗនឹងហុចឲ្យវិញដូចជាទីកប់បំណងសម្រាប់ការប្រកបការងារក៏ដូចឆ្នោតដែរលោកអ្នកត្រូវតែធ្វើថ្នាក់ធនកណ្ដាលឬមិនសំខាន់ពេកព្រោះថាបើធ្វើធំពេកឬសំខាន់ខ្លាំងពេកផលជាផ្លែផ្កាដែលហុចមកវិញមិនសូវដូចកប់បំណងប៉ុន្មាននោះឡើយចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកឲ្យប្រយ័ត្នប្រយែងជន់ខិលខូចតាមលួចបន្លំឬបង្ករឿងហេតុដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានការខ្វាយខ្វល់ព្រោះតែការប្រឆាំងគ្នាមានច្រើនជាងសពមួយដងបាទចំពោះជោគជតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា